សួរតែអ្នកណាមកចូលម្នាក់ណាសុំសុំមួយអានេះយើងមកលេងប្រូខេវិនអានេះមកខ្ញុំអើអបបន្តាបបន្តាលោកនឹងទីអ្នកឈ្នះគ្នាជាសង្ហាគ្នា
nay bị ăn cái này ó nè chứ chúng chọc cầm bắp bắp con nhom nih nggak nih terang karena kan ya berjam channel kerap protein terkerap protein channel protein karena itu
ក្រោមនេះយើងជួយគ្នាក្រោមនៅក្រោមប្រទេសបាយបាយណាគ្នា